នៅក្នុងអាយសន្តានអាពូឃីវបាទគឺបើកទ្វារកលដ្ឋានហុងគូហ្វូតបលស្តេឌីយមរបស់ខ្លួនបាទទទួលភ្ញៀវក្រុមស៊ូវ៉ុន Blue Wing បាទរបស់កូរ៉េខាងត្បូងបាទក្នុងនោះគឺការប្រកួតបានធ្វើឡើងដោយជក់ចិត្តបាទក្រុមទាំងពីរគឺខំអស់ពីកម្លាំងកាយនៅអាវៈទី1ប៉ុន្តែមិនមានការសុទ្ធបញ្ចូលទីគ្នាទេមានឱកាសក្នុងការទាត់ជាបន្តបន្ទាប់ដែរប៉ុន្តែបានត្រឹមតែ0-0នៅវគ្គទី1ឈានដល់វគ្គទី2បាទឈានដល់វគ្គទី2តែ6នាទីតែប៉ុណ្ណោះបាទដើមវគ្គទី2ពោលគឺនាទីទី51បាទនាទីទី51គ្រាប់ទី1ក៏កើតឡើងបាទគ្រាប់ទី1នេះកើតឡើងពីកលាករដេចាន់ដាមចានូវិកបាទធ្វើបាននេះគឺជាការទាត់មួយជើងនេះទៅប៉ះដៃអ្នកចាំទីក៏នៅតែផ្លាតចូលបាទល្អមែនទែនជាការលើកពីជូវូគីមបាទធ្វើបានគ្រាប់នាំមុខដំបូងបន្តបន្តមកក៏មានឱកាសវាយបកឡើងវិញពីក្រុមម្ចាស់ផ្ទះបាទសិនសៀងហៃសិនហួរដែរប៉ុន្តែมันមានឱកាសទេការវាយកែងកន្លែងនេះក៏ល្អប៉ុន្តែអ្នកបញ្ចប់ទីគឺมันមានប្រសិទ្ធភាពនៅចុងម៉ោងទៅហើយពោលគឺនាទីទី88បាទក្រុមភៀវបាទអស៊ូវ៉ាន់ប្លូវីងបាទគឺបន្ថែមគ្រាប់បាល់ចេះជំនះ2-0ដោយកីឡាករបាទសឹងគឿនបាទឆួយសឹងគឿនបាទធ្វើបានគ្រាប់ទី2ឲ្យក្រុមដែលជាការបញ្ជូនពីវ៉ាគូនីញ៉ូបាទ2-0នៅនាទីទី